ធ្វើដំណើរទៅបរទេសដើម្បីធ្វើការតែងតែមានហានិភ័យដោយសារតែគ្មានមិត្តភ័ក្តិក្រុមគ្រួសារឬមនុស្សដែលអ្នកអាចទុកចិត្តបានដើម្បីជួយឬក៏គ្រប់គ្រងអ្នកវាអាចជារឿងមួយគួរឲ្យខ្លាចខ្លាំងណាស់ជាពិសេសប្រសិនម្នាក់មន្តចេះភាសាពេលខ្លះការផ្លាស់ទៅរស់នៅឯប្រទេសផ្សេងហើយចាប់ផ្ដើមជីវិតថ្មីអាចមានបញ្ហាដូចជាការស្វែងរកអផាតមិនឬការស្វែងរកការងារពេលខ្លះវាអាចខ្លាយជាគ្រោះថ្នាក់ រឿងនៅថ្ងៃនេះនិយាយពីមនុស្សគ្រូធ្នាក់ម្នាក់ដែលឆ្លៀតឱកាសពីក្មេងស្រីមកធ្វើការនៅប្រទេសជប៉ុនដោយប្រើលុយដំណាក់តំណងនិងធនធានដល់ច្រើនរបស់គាត់គាត់អាចបញ្ចុះបញ្ចុះក្មេងស្រីជាង400នាក់ឲ្យមកអផាតមិនរបស់គាត់ ដោយអ្នកជំនួញជនជាតិជប៉ុនម្នាក់ដែលចេះនិយាយភាសាអង់គ្លេសនិងចង់ផឹកស៊ីជាមួយនឹងនារីបរទេសដ៏ស្រស់ស្អាតคล้ายទៅជាការណាត់ជួបជាមួយនៅអ ுக ្រិតជនរុំលោកខ្សែផ្សំតវៈម្នាក់ដែលប្រាថ្នាមញៀននិងថ្នាំសម្រាមរោទ៍ធ្វើឲ្យពួកគេបាត់បង់ស្មារតីនិងចាប់រុំលោកពួកគេដដែលៗជាច្រើនម៉ោងហើយជាអកុសលយ៉ាងហោចណាស់មាន២ករណីដែលគាត់បានសម្រាប់ពួកគេ តើគាត់គាត់រកឃើញជនរងគ្រោះដោយរបៀបណាតើគេចាប់គាត់បានដោយរបៀបណាហើយតើមានរឿងអ្វីកើតឡើងចំពោះក្រទជនផ្លូវភេទដល់៣បំផុតមួយនៅក្នុងប្រទេសជប៉ុនចង់ដឹងរឿងរាយករណី kegiatan នេះយ៉ាងណាដែរយើងតែស្វែងយល់ដល់អ្នកគនា โจจิโอบาร่าតាមប៉ិតមាននាមកម្មាជាជនជាតិកូរ៉េឈ្មោះប៉ិតរបស់គាត់គឺគីមសុងជុងក្រៅមកគាត់បានប ড় ោទៅជាសេអ៊ីโซโฮស៊ីយ៉ាម៉ានៅក្នុងមហាវិទ្យាល័យដើម្បីជៀវពីការរើអាងពិសេសនឹងគ្រូជនជាតិជប៉ុនបន្ទាប់មកគាត់បានប ড় ោឈ្មោះម្ដងទៀតទៅជាโจจิโอบาร่าបន្ទាប់ពីបានក្លាយជាពូរដ្ឋជប៉ុនពេញសិទ្ធ គាត់កាននៅទីក្រុងអូសាកានៅថ្ងៃទី10ខែសីហាឆ្នាំ1952ហើយជាកូនប្រុសម្នាក់ក្នុងចំណោមកូន3នាក់ឪពុកម្ដាយរបស់គាត់គឺជាគ្រូសាវនៈធៀបនៅក្នុងប្រទេសជប៉ុនប៉ុន្តែឪពុករបស់គាត់ពិតជាខិតខំធ្វើការដោយបានចាប់ផ្ដើមពីការធ្វើជាអ្នករើសអេតចាយទៅជាម្ចាស់ហាងលក់តំណែងប៉ាជីងគូ ដោយសារតែទ្រពសម្បត្តិដែលឪពុករបស់គាត់បានมอบជូជីអាចទៅរៀននៅសាលាឯកជនលំដាប់ខ្ពស់ក្នុងទីក្រុងតូក្យូហើយទទួលបានការអប់រំខ្ពស់បំផុតគាត់ជានិស្សិតនៅសកលវិទ្យាល័យដោល៣ល្បាយបំផុតមួយនៅក្នុងប្រទេសជប៉ុនដែលជាសកលវិទ្យាល័យ KEO ដែលគាត់បានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រផ្នែកនយោបាយនឹងជាបា រួមជាមួយនឹងសាកលវិទ្យាល័យ Elite គាត់ក៏អាចធ្វើដំណើរទៅក្រៅប្រទេសនឹងចំណាយពេលនៅសហរដ្ឋអាមេរិកនិងសុយអែតក្នុងអំឡុងពេលរដូវក្តៅគាត់និយាយភាសាអង់គ្លេសបានយ៉ាងស្ទាត់ចំណេះមានសុជីវធម៌និងចេះចាត់ចែងរស់នៅប្រកបដោយភាសាសុខភាពដែលត្រូវបានផ្ដល់ដោយឪពុករបស់គាត់ ការធ្វើដំណើរកັນសហរដ្ឋអាមេរិកនឹងស៊យអែតជូជីមានអារម្មណ៍ថាអន់ជាងគេដោយសារតែពួតពងអាស៊ីរបស់គាត់ហើយគាត់មានកំពស់ត្រឹមតែ1.65ប៉ុណ្ណោះគាត់ពាក់ស្បែកជើងដែលមានកែងដើម្បីឲ្យมือទៅខ្ពស់បញ្ចូលអកម៉ូនលូតលាស់ដើម្បីជួយឲ្យគាត់លូតកំពស់ហើយថែមទាំងបានវះកាត់ដើម្បីធ្វើឲ្យផ្នែករបស់គាត់មើលទៅមូលដូចជាជន់ជាស្បែកស។ នៅខ្នងទស្សវត្សឆ្នាំ1970អពុករបស់โจជីបានស្លាប់ទៅកំពុងតែរោគសីនៅឯហុងកុងមូលហេតុនៃការស្លាប់របស់អពុករបស់โจជីมันមានអ្នកដឹងច្បាស់នោះទេវាអាចមានទំនាក់ទំនងជាមួយនឹងក្រុមក្មេងទំនើងយ៉ាកូសារបស់ជប៉ុនដោយក្រុមក្មេងទំនើងយ៉ាកូសាតែងតែប្រាថ្នាបាជីងគូលឺបហតែលនិងអាជីវកម្មផ្សេងទៀតដើម្បីលាងលុយរបស់ពួកគេ បន្ទាប់ពីឪពុករបស់ជូជីបានស្លាប់គាត់បានបានសល់ទ្រព្យសម្បត្តិរបស់គាត់ទៅកូនប្រុសរបស់គាត់ជូជីបានប្រើទ្រព្យសម្បត្តិរបស់គាត់ដើម្បីវិនិយោគលើវិស័យអចលនទ្រព្យនិងការអភិវឌ្ឍអចលនទ្រព្យក្នុងទូសុវត្ថទី80និង90នៅពេលដែលប្រទេសជប៉ុនកំពុងមានការរីកចម្រើនគាត់ទទួលបានជោគជ័យយ៉ាងខ្លាំងហើយក៏ត្រូវបានគេរាយការថាគាត់មានទ្រព្យសម្បត្តិរហូតដល់45លានដុល្លារ រួមជាមួយនឹងប្រាក់ទាំងអស់នេះចូលជីបានទិញខុនដូនៅអផាតមេនប្រណិតជាជាន់ឡានផ្សេងផ្សេងដូចជា Ferrari, Rolls-Royce និង Maserati គាត់ទទួលទានអាហារនៅភោជនីយដ្ឋានដ៏ប្រណិតនៅតាមតលេង Host Club ដែលពេញនិយមបំផុតនៅជុំវិញទីក្រុងតូក្យូទៀតផង ជាអកសារជាមួយនឹងការផ្ទុះឡើងនៃបញ្ហាហេរញ្ញវត្ថុនៅក្នុងប្រទេសជប៉ុននៅចុងសតវត្សរ៍ទី80ជូជីបានបាត់បង់ប្រាក់ជាច្រើនរួមទាំងទ្រព្យសម្បត្តិនិងត្រូវខ្ចីប្រាក់រាប់លានដែលធ្វើឲ្យគាត់ជំពាក់មំណុលគេគាត់ក៏ត្រូវធ្វើចំនួនជាមួយនឹងក្រុមក្មេកតំណឹងយ៉ាកូសាដើម្បីស្តារហេរញ្ញវត្ថុរបស់គាត់ ដោយសារតែโจจี้មានភាពអាតកំបាំងនិងកំរอចាប់បានតាមរយៈកាមេរ៉ាឬក្នុងចំណោមមនុស្សក្នុងសង្គមអាតកំបាំងដ៏ខ្មៅងងឹតរបស់โจจี้មិនបានបញ្ជាក់មករហូតដល់ឆ្នាំ2000តាមពិតទៅโจจี้មានជីវិតដ៏ខុសខើនិងសំងាត់បំផុតដែលគាត់អាចលាក់ទុកបានជាច្រើនទូសវត្ត ទន្ទឹមនឹងការចូលចិត្តប្រាស្រ័យរុទ្យុនការធ្វើដំណើរក្នុងរបបរបរផលិតប្រណិតជូជីគាត់ក៏បានប្រាស្រ័យប្រាស្រ័យគ្រឿងញៀនផងដែរគាត់ជាអ្នកប្រាស្រ័យប្រាស្រ័យតាមញៀនដល់ខ្លួនគាត់នឹងបានប្រាស្រ័យប្រាស្រ័យតាមដើម្បីទទួលបានអ្វីដែលគាត់ចង់បានហើយអ្វីដែលគាត់ចង់បានគឺស្រ្តីជាពិសេសគឺស្រ្តីជំនឿចិត្តស្បែកស្អដែលស្អាតប៉ុន្តែគាត់ក៏ចូលចិត្តស្រ្តីជំនឿចិត្តជប៉ុនផងដែរ ជោចីនឹងតែងក្លឹប Hostess ដែលគាត់នឹងកំណត់គោលដៅនារីដែលគាត់ចូលចិត្តហើយនឹងហៅនាងទៅផាត់តាមនៅមាត់សមុទ្ររបស់គាត់បន្ទាប់មកគាត់នឹងផ្តល់ភេទជាដែលមានជាឆ្នាំពេលដែលស្រីនោះបាត់បង់ស្មារតីគាត់នឹងចងនាងឲ្យរំលោភផ្លូវភេទនាងការរំលោភបំពានរបស់គាត់មានរយៈពេលពេលដល់ទៅ12ម៉ោងហើយក៏ត្រូវបានថតទុករាល់ពេលដែលស្រីដូចជាដឹងខ្លួនឡើងវិញ โจจี้នឹងប្រើគ្រាប់ក្រណាត់ដែលត្រាំក្នុងសារធាតុคลໍរូហ្វមដើម្បីខ្ទប់មុខពួកគេឲ្យពួកគេសន្លប់ម្ដងទៀតក្រោយមកមានស្ត្រីខ្លះជិះម៉ូតូមកប្រាប់ប៉ូលីសថាពួកគេនៅឃើញថាបានភឹកស្រាមួយកែវដែល꽌ផ្ដាល់ឲ្យពួកគេហើយភ្ញាក់ឡើងវិញនៅថ្ងៃបន្ទាប់ដោយមានអារម្មណ៍ថាឃ្លាននិងឈឺโจจี้នឹងប្រាប់ពួកគេថាពួកគេបានភឹកស្រាច្រើនកាលពីយប់មុនហើយបានបាត់បង់ស្មារតីទៅជារឿយៗ꽌បានប្រាប់ពួកគេថា ក្រមមានកំហល់ដែលតែងតែធ្វើឲ្យស្ត្រីផឹកស្រាច្រើនហើយនឹងផ្ដោប្រាក់ខ្លះដល់ពួកគេសម្រាប់ពេលវេលារបស់ពួកគេហើយក៏បញ្ជូនពួកគេទៅឲ្យផ្ទះវិញគំនិតស្រីទាំងនោះមានការសង្ស័យប៉ុន្តែมันអាចទៅប្រាប់ប៉ូលីសបានទេព្រោះពួកគេបានធ្វើការនៅឯ Host Club ដែលខុសច្បាប់ហើយមិនចង់ជួបបញ្ហាឬត្រូវគេនេរតិ បន្ទាប់ពីប៉ូលីសបានឆ្មោចចូលផ្ទះរបស់โจจี้ជីច្រើនឆ្នាំបន្ទាប់ពីការវាយប្រហារពួកគេបានរកឃើញខ្សែអាត់វីដេអូរាប់រយវីដេអូក្នុងការចាប់រំលោភជួនកាលវីដេអូមានរយៈពេល12ម៉ោងហើយโจจี้តែងតែពាក់ម៉ាស់រំលោភស្រ្តីដែលត្រូវបានចងโจจี้រិករាយក្នុងការរួមភេទជាមួយស្រ្តីដែលសន្លប់ឬមើលទៅដូចជាស្លាប់ការរីតាស៊ីម៉ុនរីឈវេកើតនៅឯ part Australia ក្នុងឆ្នាំ1970នាងគឺជាតារាម៉ូដែលម្នាក់ដែលបានសម្រាប់ចិត្តមកប្រទេសជប៉ុនដើម្បីធ្វើការជាម៉ូដែលនិងបង្រៀនភាសាអង់គ្លេសភាពតាក់ទាយនៃការរស់នៅក្នុងដំបន់ទីក្រុងតូក្យូដ៏ស្រស់បំព្រងនិងទទួលបានប្រាក់ចរន្តសម្រាប់ភាពស្រស់ស្អាតវាគឺជាវិធីល្អសម្រាប់នាងក្នុងការសន្សំប្រាក់សម្រាប់សិកាសម្ដែង នាងបានមកដល់ប្រទេសជប៉ុនក្នុងខែធ្នូឆ្នាំ1991ប្អូនស្រីរបស់នាងសមនថានៅក្នុងទីក្រុងតូក្យូដោយរស់នៅជាមួយនឹងមិត្តប្រុសរបស់នាងនិងបងរៀនភាសាអង់គ្លេសការីតាគ្រាន់តែចង់ស្នាក់នៅ២ខែដើម្បីសន្សំប្រាក់ខ្លះសម្រាប់នាងនឹងគូដណ្ដឹងដែលកំពុងតែរង់ចាំនាងនៅឯប្រទេសអូស្ត្រាលីជាអកុសលនាងមិនអាចរកការងារធ្វើបានភ្លាមៗក្នុងនាមជាគ្រូបង្រៀនដូច្នេះហើយនាងបានសម្រេចចិត្តប្រើរូបរាងរបស់នាងដើម្បីធ្វើការនៅឯ host club ក្នុងនាមជា host club នាងមិនត្រូវបានម្រើឲ្យធ្វើសកម្មភាពផ្លូវភេទឡើយនាងគ្រាន់តែស្លៀកពាក់យ៉ាងស្អាតញញឹមចែកនឹងចាក់ថ្នាំពេទ្យឲ្យអ្នកជំនួយអ្នកមានអតិថិជនម្នាក់ក្នុងចំណោមអតិថិជនរបស់ host club គឺโจជីអូបារ៉ា នៅថ្ងៃបុណ្យណៃសក្តិស្រលាញ់ឆ្នាំ1992ក្រុមអ្នកជំនួយនៅ Hostess រួមទាំងជូជីនិងការីតាបានចាក់ចេញពី Host Club ហើយទៅទទួលទានអាហារពេលល្ងាចជាក្រុមអ្វីដែលបានកើតឡើងក្នុងអំឡុងពេលណាត់ជួបនោះมันច្បាស់លាស់ណាស់ទេប៉ុន្តែតំណងជាជូជីបានជ្រើសរើសយកការីតាឲ្យបាននាំនាងទៅអាផាតមិននៅមាត់សមុទ្រដើម្បីพักស្រា បងស្រីរបស់ការីតាបានចំណាយពេលចុងសប្តាហ៍នៅផ្ទះមិត្តប្រុសរបស់នាងប៉ុន្តែនៅពេលដែលនាងត្រឡប់មកផ្ទះវិញនាងបានទទួលសារមួយដែលនិយាយថាការីតានឹងទៅលេងជាមួយអ្នកភ័ក្រសម្រាប់ថ្ងៃចុងសប្តាហ៍បងស្រីរបស់ការីតាបានដឹងថាអ្នកផ្ញើសារនោះជាអ្នកណានោះទេ បន្ទាប់ពីផុតថ្ងៃចុងសប្តាហ៍នៅពេលដែលការីតានៅតែមិនទៅមុខវិញសមန္តាមានការប្រួយបារម្ភហើយនៅពេលយកក៏មានការហៅទូរស័ព្ទមកពីមន្ទីរពេទ្យ8ក្នុងទីក្រុងគីជីជូជីតូក្យូដោយនិយាយថាការីតាកំពុងត្រូវបានព្យាបាលដោយការពុលអាហារធ្ងន់ធ្ងរ នៅឯមន្ទីរពេទ្យបុគ្គលិកបានប្រាប់សមនថាថាមានបងរម្នាក់ដែលមានឈ្មោះថាអាកេរ៉ានីស៊ីដាបាននាំការីតាមកមន្ទីរពេទ្យដោយគាត់បានប្រាប់គ្រូពេទ្យថាការីតាបានញ៉ាំអយស្ទើហើយក៏ឈឺបន្ទាប់មកគាត់ក៏បានចាក់ចិញ្ចឹមទៅយ៉ាងលឿនវិជ្ជបណ្ឌិតបានសន្និដ្ឋានថាការីតាមានជំងឺរលាកថ្លើមប្រភេទ D ឬអើប៉ុន្តែមិនដឹងថាបណ្ដាមកពីអ្វីនោះទេពី3ថ្ងៃក្រោយមកនាងនៅតែសន្លប់ជាអកុសល color reform ដែលប្រើក្នុងបរិមាណច្រើនអាចបណ្ដាលឲ្យខូចថ្លើមនិងខូចសរីរាង្គថ្លើមរបស់ការរិតាត្រូវបានប៉ះពាល់ហើយគ្រូពេទ្យក៏បានចាប់ផ្ដើមព្យាបាលថ្លើមម្តាយរបស់ការរិតាក៏បានរំលឹកផងដែរថាគាត់មិនបានដឹងថាតើមានអវ័យបណ្ដាយនាងមានស្ថានភាពបែបនេះទេហើយគាត់ក៏មិនអាចធ្វើអ្វីបានចំពោះរឿងនេះក្រៅពីការព្យាបាលជំងឺដែលនាងកំពុងតែមានគាត់ត្រូវឈរមើលនាងស្លាប់ដោយអស់សង្ឃឹម វិទ្យាបណ្ឌិតបានបញ្ជូនការីតាទៅកាន់មន្ទីរពេទ្យ Tokyo Women's University Hospital ប៉ុន្តែនាងត្រូវបានគេប្រកាសថាគូកបារាងបានស្លាប់ដូច្នេះហើយគ្រួសារនាងក៏បានសម្រេចចិត្តដកនាងចេញពីការជួយសង្គ្រោះហើយការីតាបានស្លាប់នៅក្នុងមន្ទីរពេទ្យពុំមានការធ្វើកសោវវិច័យអ្វីឡើយហើយនាងត្រូវបានបូជាតាមទម្លាប់នៅក្នុងប្រទេសជប៉ុន ខណៈពេដែលការីតាកំពុងតែនៅក្នុងមន្តី8នីស៊ីដាបានទ្រុស័ព្ទទៅសម ަން ថាជាច្រើនដងដើម្បីសួរពីស្ថានភាពរបស់ការីតានិងដើម្បីពន្យល់ថាបន្ទាប់ពីនាងបានពលាហាគាត់បានឲ្យក្រុមពេបើតួខ្លួនរបស់គាត់ជាយាមជួយនាងមុនពេបញ្ជូននាងទៅមន្តី8ប៉ុន្តែទោះបីជាមានការហៅទ្រុស័ព្ទទៅក다យគាត់ក៏មិនបានបង្ហាញព័ត៌មានណាមួយអំពីអតសញ្ញារបស់គាត់ឬព័ត៌មានលំអិតទៅខ្លួនរបស់គាត់ឡើយ បន្ទាប់ពីការីតាបានស្លាប់សមណតានុមត្តប្រុសរបស់នាងបានទៅរកប៉ូលីសហើយព្យាយាមជាចរើនដងដើម្បីឲ្យពួកគេសើបអង្កេតអ្នកដែលបានទរុសាសមកនោះប៉ុន្តែប៉ូលីសបានបដិសេធបន្ទាប់ពីឪពុកម្ដាយរបស់នាងបានទទួលអតិធិជនរបស់ការីតានីស៊ីដាបានទរុសាសមករកពួកគាត់និងរៀបចំទៅជួបឪពុកម្ដាយរបស់នាងនៅឯអាកាស៊ីនដ្ឋានហើយចែងថ្លៃចំណាយលើពិធីបុណ្យសពរបស់ការីតាឪពុកម្ដាយរបស់នាងបានរំលឹកពីការជួបរបស់ phụ kế chỉ mua nâng ni sĩ đá đài tam bất cứ chỉ cho trì ពួកគេបាននិយាយថាគាត់បាននិយាយអំពីការជាប់តាក់តងជាមួយនឹងក្រុមក្មេងទំនើងយ៉ាកូសាបន្ទាប់មកនិយាយឡើងវិញនៅរឿងរបស់គាត់អំពីការរីតាបរិភោគអាហារម្ដាយរបស់ការីតាបានប្រាប់ពលីខាគាត់បែកញើសខ្លាំងហើយជូតមុខរបស់គាត់ជាមួយនឹងកន្សែងដៃរហូតម្ដាយរបស់ការីតាក៏បានរំលឹកផងដែរថានីស៊ីដាបាននិយាយថាគាត់ស្រឡាញ់ការីតាហើយគាត់ចង់ចំណាយពេលច្រើនជាមួយនឹងនាង គាត់ក៏បានជូនខ្សែកោពេជ្រនឹងជញ្ជៀនដល់ពុកម្ដាយនាងដែលគាត់ក្រងនឹងផ្ដាល់ឲ្យការីតាក្នុងថ្ងៃខួបកំណើតរបស់នាងផងដែរទោះបីជានីស៊ីដាបានជួបជាមួយនៅពុកម្ដាយនិងបងអូនស្រីរបស់ការីតាយ៉ាងចំឡាយក៏ដោយក៏ពូលីមិនដែលស្ើបអង្កេតនិងព្យាយាមស្ើបអង្កេតបន្ថែមអំពីគាត់ដែរជូជីបានរួចផុតពីគិតកម្មនេះដោយជោគជ័យហើយថែមទាំងត្រូវបានអរគុណនិងចាប់ដៃជាមួយនឹងក្រុមព្រុសារបស់ក្មេងស្រីដែលគាត់បានសំឡាប់ទៀតផង 8ឆ្នាំនឹងកន្លងផុតទៅជាមួយនឹងជីវិតរសនៅរបស់ជូជីដោយធម្មតារួមទាំងពិធីជប់លៀងនាំគ្មេស្រីមកអផាតមមិនរបស់គាត់និងរំលោភផ្លូវភេទពួកគេបន្ទាប់មកនៅឆ្នាំ2000គ្មេស្រីម្នាក់ទៀតក៏បានស្លាប់លូស៊ីជែនប្លេកស្មែនកើតនៅថ្ងៃទី1ខែកញ្ញាឆ្នាំ1978នៅក្នុងទីក្រុងខេនប្រទេសអង់គ្លេសនាងមានអាយុ21ឆ្នាំនៅពេលដែលនាងបានជួបជាមួយនឹងជូជីនៅឯ Host Club នៅទីក្រុង រពនងីទីក្រុងតូក្យូនាងបានមកប្រទេសជប៉ុនបន្ទាប់ពីនាងត្រូវភ្លើងឆេះពីការធ្វើជាអ្នកបម្រើការលើយន្តហោះរបស់ក្រុមហ៊ុន British Airways នាងបានសម្រេចចិត្តផ្លាស់ទៅទីក្រុងតូក្យូហើយបានត្រឹមតែទៅទីការទេសចរណ៍បំណងដូច្នេះមន្ត្រីបានអនុញ្ញាតឲ្យធ្វើការនោះទេប៉ុន្តែនាងបានធ្វើការដោយខុសច្បាប់ក្នុងនាមជា Hostess ជូជីហាក់ដូចជាជួយចិត្តលូស៊ីឲ្យចង់បាននាងជាអក្សរហោសស្ទេមិនត្រូវបានអនុញ្ញាតឲ្យណាត់ជួបអតិថិជនរបស់ពួកគេដោយសេរីនោះទេពួកគេត្រូវតែរៀបចំការបរិឆេទជាមួយនឹងម្ចាស់ហោសក្លឹបអតិថិជនបងលុយឲ្យម្ចាស់ហោសក្លឹបដើម្បីអនុញ្ញាតឲ្យយកហោសស្ទេចេញការបរិឆេទទាំងនោះអាចជាការញ៉ាំអាហារពេលល្ងាចឬការដើរទិញអីវ៉ាន់រហូតដល់ទំអ្នកទំណងផ្លូវភេទអាស្រ័យលើហោសស្ទេនិងអតិថិជន នៅថ្ងៃទី1ខែកក្កដាឆ្នាំ2000ជូជីបានរៀបចំការពិភាក្សាដោយជួបជាមួយនឹងលូស៊ីនាងបានប្រាប់មិត្តភ័ក្តិរបស់នាងថានាងនឹងទៅបែកលានៅឆ្នេរជាមួយនឹងអតិជនរបស់នាងជូជីបាននាំនាងទៅអផាតមេននៅមាត់សមុទ្រក្នុងទីក្រុងជូស៊ីទីក្រុងតូក្យូ ក្រោយមកប៉ូលីសបានដឹងថាលូស៊ីបានខកទៅមិត្តភ័ក្តិរបស់នាងដោយប្រើទូរស័ព្ទដៃរបស់ជូជីដែលមិត្តភ័ក្តិរបស់នាងម្នាក់នោះគឺជាអ្នកចុងក្រោយដែលបានដឹងពីលូស៊ីពី3ថ្ងៃកន្លងមកនៅពេលដែលលូស៊ីមិនប្រឡប់មកផ្ទះវិញមិត្តរួមបន្ទប់របស់នាងដែលមានឈ្មោះថាលូ្វីសហ្វីលីបបានទូរស័ព្ទទៅប៉ូលីសហើយរាយការណ៍ថានាងបានបាត់ខ្លួនប៉ុន្តែប៉ូលីសបានគិតថាវាជារឿងធំសម្រាប់ Hostess ដែលចេងទៅក្រៅជាមួយនឹងអ្នកជំនួយអ្នកមាននឹងបានត្រឡប់មកវិញប្រហែលថ្ងៃនោះទេ ប so, ៉ុន្តែលូអ៊ីសដែលរួមជាមួយនឹងស្ថានកុងស៊ុលអង់គ្លេសបានទៅរកប៉ូលីសដោយបានទទូចថាលូស៊ីបានបាត់ខ្លួនបន្ទាប់ពីលូស៊ីបានបាត់ខ្លួនមិត្តរបស់នាងលូអ៊ីសបានទទូចសារពីបងមេអ្នកដែលបានប្រាប់នាងថាលូស៊ីបានសម្រេចចិត្តចូលរួមសាសនាហើយរត់គេចខ្លួនគាត់បាននិយាយថាលូស៊ីមិនចង់ឲ្យអ្នកណាតាកតឹងទៅរកនាងនោះទេលូអ៊ីសក៏ថារឿងនេះចម្លែកហើយក៏បានតេតងទៅសូហ្វីប្អូនស្រីរបស់លូស៊ីនៅឯប្រទេសអង់គ្លេសភ្លៀងភ្លៀង Sophie បានមកប្រទេសជប៉ុនដើម្បីស្វែងរក Lucy នៅពេលដែលនាងទៅរកពលីដើម្បីរាយការណ៍ពីការបាត់ខ្លួនរបស់ Lucy ពលីក៏បានដឹងថានាងកំពុងសម្ដៅទៅលឺនារីម្នាក់នោះពួកគេក៏បានបដិសេធនាងម្ដងទៀតដែលនិយាយថា hostess តែងតែចេញទៅនៅពេលដែលបុរសឲ្យលุย ដោយសារតែគ្មានជំនួយពីប៉ូលីសជាជាងមិនធ្វើអ្វីសោះឪពុករបស់សូហ្វីនិងលូស៊ីគឺទីមបានធ្វើសំណិស្សាព័រមានមួយដោយមានជំនួយពីលេខាធិការអង់គ្លេសក៏ដូចជាការលើកឡើងពីនាយករដ្ឋមន្ត្រីធូណីប្លែរ ភូកេតក៏បានចាប់ផ្តើមម្ដងទូរស័ព្ទរំហេតការសម្រាប់អ្នកណាដែលមានព័ត៌មានអំពីការបាត់ខ្លួនរបស់នាងយុទ្ធនីយការប្រព័ន្ធផ្សព្វផ្សាយបានប្រមូលផ្ដុំការផ្សព្វផ្សាយជាច្រើនទាំងនៅក្នុងប្រទេសជប៉ុននិងប្រទេសអង់គ្លេសហើយក៏មានហោស្ទេសជាច្រើនដែលធ្លាប់ជួបជាមួយនឹងជាជីបានចេញមុខមក នៅព country. េលដែលស្រ្តីទាំងនោះចាប់បានចิ้งមុខនាយីពីជូជីមានអ្នកខ្លះនិយាយថាពួកគេក៏ធ្លាប់បានរាយការណ៍ប្រាប់ប៉ូលីសប៉ុន្តែมันបានការអ្វីឡើយជាមួយនិងសម្ពាធកាន់តែខ្លាំងពីប្រព័ន្ធផ្សព្វផ្សាយរដ្ឋាភិបាលអង់គ្លេសក្រុមគ្រួសាររបស់លូស៊ីនិងរបាយការណ៍ដែលកំពុងតែការឡើងពីស្រ្តីផ្សេងទៀតទីបំផុតប៉ូលីសបានសាកសួរជូជីអូបារ៉ាហើយចាប់បានស្វែងរកលូស៊ី នៅថ្ងៃទី9ខែកុម្ភៈឆ្នាំ2001ទីបញ្ផតប៉ូលីបានរកឃើញសាកសពរបស់លូស៊ីនាងត្រូវបានគេកប់នៅក្នុងភ្នោរៈមួយដែលមានចំងាយពី300ម៉ែត្រពីអផាតមិនរបស់ជូជីសាកសពត្រូវបានគេកាត់ជា8កំណាត់ផ្សេងគ្នាហើយដាក់ក្នុងថង់ក្បាលរបស់នាងត្រូវបានកោសដាក់នឹងចាក់បេតុងពីលើសាករបស់នាងក្រោយមកក៏ត្រូវបានរកឃើញនៅក្នុងអផាតមិនរបស់ជូជីហើយ DNA បានបញ្ជាក់ថាជាកម្មសិទ្ធិរបស់លូស៊ី ជាអកសាររៀងការរបស់នាងត្រូវបានខោចត្រងត្រីយ៉ាងខ្លាំងសម្រាប់ការស្វែងរកមូលហេតុនៃការស្លាប់ឬដើម្បីមើលថាតានីមានจิตពុលនៅក្នុងរាងកាយរបស់នាងឬអត់ពួកគេក៏បានរកឃើញវីដេអូសារធាតុ sedative និង chloroform យ៉ាងច្បាស់ផងដែរតុបតែងជាវីដេអូនេះមាននារីរាប់រយនាក់ត្រូវបានចាប់រំលោភដៅជួជីកដហើយក៏ពួកគេរកមិនឃើញវីដេអូជាមួយនឹង lucy ដែរ ពួកគេក៏បានរកឃើញបង្កាន់ដៃមន្តី8ដែលមានអាយុកាលតាំងពីឆ្នាំ1992នៅពេលដែលជូជីបានយកការរិតាទៅហើយក៏មានបង្កាន់ដៃថ្លៃតេងច្រវាក់និងប៉ែលដែលប្រហែលជាបានតេងដើម្បីបំបាយនិងកប់សាកសពរបស់លូស៊ីមន្តី8ដែលការរិតាត្រូវបានព្យាបាលនៅក្នុងឆ្នាំ1992នៅតែមានគំរូថ្លើមហាក់អាចធ្វើតែបានពួកគេបានរកឃើញថាវាមានកម្រិតជាតិពុលនៃសារធាតុ ক্লো រូហ្វម នៅខែតុលាឆ្នាំ2000ទីបំផុតជូជីត្រូវបានចាប់ខ្លួននឹងចោទប្រកាន់ពីបទរំលោភ40សង់ទីម៉ែត្រលើស្ត្រី8អ្នកផ្សេងគ្នាដែលបានចេញមុខហេតុការណ៍លើការីតារុយឆវេនឹងការរំលោភសម្លាប់នឹងបោះបង់ចោលសាកសពរបស់លូស៊ីប្លេកម៉ែនក្នុងអំឡុងពេលសាវនាកាក្រុមគ្រួសាររបស់ការីតាបានត្រឡប់មកវិញហើយបានកំណត់អត្តសញ្ញាណថាជូជីជាបរិបទដែលពួកគេបានជួបកាលពី8ឆ្នាំមុនជាមួយនឹងឈ្មោះคลានคลายថានីស៊ីដា ការកាត់ក្តីមានរយៈពេល6ឆ្នាំហើយទិបបំផុតនៅថ្ងៃទី24ខែមេសាឆ្នាំ2007ជូជីត្រូវបានគេរកឃើញថាមានពិរោធពិបាតរំលោភ40ស.មលើស្ត្រីទាំង8នាក់ក៏ដូចជាហេតុការណ៍ផងដែរ គាត់ត្រូវបានគេកាត់ទោសជាប់គុកអស់មួយជីវិតសម្រាប់អุกម្មកម្មរបស់គាត់ប៉ុន្តែគាត់បានរួចទោសពីបទរំលោភនិងសម្ ldap លូស៊ីគណៈដែរវេរិញ្ញាណមិនអាចបញ្ជាក់ថាគាត់បានប្រព្រឹត្តអំពើទាំងនេះសាក់សប់មានសភាពទ្រទ្រោមខ្លាំងពេកទៅពីបាក់ពីណិតរោគសារធាតុពុលហើយមូលហេតុនៃការស្លាប់ក៏មិនទាន់កំណត់បានដែរ ជើងក្រមទិស៊ូតូម៉ូតូជីគីមានអារម្មណ៍ថាទូបីជាច្បាស់ថាโจជីនៅជាមួយលូស៊ីមុនពេលនាងបានបាត់ខ្លួនកណ្ដោយវាក៏មិនគ្រប់គ្រាន់ដើម្បីធានាការកាត់ទោសនោះទេมันមានអវ័យអាចបញ្ជាក់បានថាโจជីមានជាប់ពាក់ព័ន្ធនឹងការរំលោភនិងការស្លាប់របស់នាងនោះទេ តួបីជិះមានផោះតាមប្រឆាំងនឹងជូជីក៏ដោយគាត់បានបន្តអង្វររកភាពគ្មានទោសប៉ៃរបស់គាត់គាត់បានប្រាប់តឡាការថាគាត់បានបងប្រាក់ឲ្យលូស៊ីឲ្យដេកជាមួយគាត់ប៉ុន្តែនាងបានប្រើប្រាស់ថ្នាំដែលនោមឲ្យនាងស្លាប់ហើយគាត់មិនស្គាល់នោះទេក៏ត្រូវបានគេក្តផងដែរថាប៉ែលនឹងវីដេអូរបស់លូស៊ីត្រូវបានបំផ្លាញដោយជូជីមុនពេលប៉ូលីសអាចឆ្មក់ចូលអហត្ថម្មានរបស់គាត់ដែលធ្វើឲ្យវាពិបាកក្នុងការបញ្ជាក់អំពីកំហុសរបស់គាត់ រដ្ឋអញ្ញាសាធិរណៈបានប្តឹងឧត្តរលើការសម្រេចចាត់ដោយបញ្ជាក់ថាពួកគេមានភ័ស្តុតាងកសិលវិจัยសំខាន់សំខាន់ដែលមិនត្រូវបានស្ដាប់នៅឯការកាត់ក្តីដើមហើយនៅថ្ងៃទី16ខែធ្នូឆ្នាំ2008តឡាការចន់គពុះទីក្រុងតូក្យូបានរកឃើញថា ជូជីមានកំហុសលើការចាប់ពង្រត់ការបំបាយសាកសពនិងការបោះចោលសាកសពរបស់លូស៊ីប្លេកម៉ែនជូជីបានព្យាយាមបដិងឧតតចំពោះការកាត់ទោសអស់មួយជីវិតប៉ុន្តែតុលាការកម្ពុជារបស់ប្រទេសជប៉ុនបានច្រានចោលនិងដំណកតោជាប់ពន្ធនាគារអស់មួយជីវិត ជាអក្សរទូបីជាជូចីត្រូវបានកាត់តអស់មួយជីវិតក្តោយក៏ស្រ្តីរាប់រយនាក់និងគ្រូសាររបស់ពួកគេមិនអាចវិលទៅរកភាពធម្មតាវិញបានឡើយបងអូនស្រីរបស់លូស៊ីបានព្យាយាមធ្វើអត្តឃាតក្នុងឆ្នាំ2005ហើយបងប្រុសរបស់នាងក៏កំពុងតែមានបញ្ហាប្រព័ន្ធផ្លូវចិត្តពីការស្លាប់របស់នាងផងដែរស្រ្តីរាប់រយនាក់ដែលមានវត្តមាននៅក្នុងវីដេអូនេះនឹងត្រូវរស់នៅដោយដឹងថាពួកគេក៏ជាជនរងគ្រោះនៃអ្នករំលោភបំពាន40ស нти វៈផងដែរ ហើយសម្រាប់ករណីកិច្ចកម្មនៅថ្ងៃនេះដែរក៏បានមកដល់ទីបញ្ចប់ហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតមកដល់ពេលនេះហើយដោយសារតែលើនេះជារដូវភ្លៀងកុំភ្លេចថែរក្សាសុខភាពផងកុំឲ្យបងអ្មីនឥឡូវអ្មីនក៏ពុំតែផ្ដាសាយហើយហើយសัญญาនឹងអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតអរគុណបាយបាយ